ខ្លាចព្រះម្ចាស់ជាប្រភពនៃជីវិតហើយការពារខ្លួនរួចផុតពីអន្ទាក់របស់សេចក្តីស្លាប់ព្រះមហាក្សត្របានរុងរឿងដោយសារមានប្រជារាស្ត្រតែបើប្រជារាស្ត្រចុះអន់ថយស្ដេចក៏អស់អំណាចដែរអ្នកណាជាអត់ធ្មត់អ្នកនោះមានប្រាជ្ញាវៀងវៃរីឯអ្នកដែលរហ័សខឹងរមែងបង្ហាញនូវភាពលេលារបស់ខ្លួនចិត្តស្ងប់តែងតែធ្វើឲ្យមានសុខភាពល្អរីឯចិត្តច្រណែននិន្ទាប្រៀបដូចជាមហារីកនៅក្នុងឆ្អឹងអ្នកណាសង្កត់សង្កិនជន់ក្រីក្រអ្នកនោះប្រមាថព្រះជាម្ចាស់ដែលបង្កើតពួកគេអ្នកណាជួយជន់ក្រីក្រអ្នកនោះលើកដំកើងព្រះអង្គវិញមនុស្សអាក្រក់តែងតែទទួលបរាជ័យដោយសារអំពើអាក្រក់របស់ខ្លួនរីឯមនុស្សសុចរិតទោះបីក្នុងពេលស្លាប់ក្តីក៏នៅតែមានទីពឹងជានិច្ចមនុស្សចេះគិតពិចារណាតែងតែមានប្រាជ្ញារីឯមនុស្សខ្លៅមិនដែលមានប្រាជ្ញាទេសេចក្តីសុចរិតតែងតែលើកដំកើងប្រជាជាតិមួយរីឯអំពើបាបរមែងធ្វើឲ្យចិត្តសាសទាំងឡាយត្រូវអាម៉ាស់មុខព្រះមហាក្សត្រតែងតែសប្បុរសនិងមន្ត្រីណាដែលមានសុភនិច្ឆ័យតែទ្រង់ខ្ញាល់នឹងមន្ត្រីដែលបង្កភាពអាម៉ាស់ចម្លើយទន់ភ្លន់រមែងបន្ថយកំហឹងរីឯសម្ដីគំរោះគំរើយតែងតែធ្វើឲ្យច្រឡោតខឹងសម្ដីរបស់អ្នកមានប្រាជ្ញារមែងធ្វើឲ្យអ្នកដទៃចង់ចេះដឹងរីឯមាត់របស់មនុស្សខ្លៅសាព្រោះតែសេចក្តីល្ងីល្ងើព្រះម្ចាស់ទតឃើញសពអន់លើព្រះអង្គសង្កេតមើលទាំងមនុស្សល្អទាំងមនុស្សអាក្រក់ពាក្យលើកទៅចិត្តប្រៀបបីដូចជាដើមឈើផ្ដោជីវិតរីឯសម្ដីត្រគោះបោះបោកនាំឲ្យធ្លាក់ទឹកចិត្តមនុស្សល្ងីល្ងើតែងតែមើលងាយការប្រៀនប្រដៅរបស់ឪពុករីឯអ្នកដែលស្ដាប់តាមពាក្យស្ដីប្រដៅជាមនុស្សឆ្លាតផ្ទះរបស់មនុស្សសុចរិតតែងតែសម្បូរសប្បាយរីឯទ្រព្យដែលរកបានដោយអំពើអាក្រក់រមែងនាំឲ្យកើតទុក្ខសម្ដីរបស់អ្នកមានប្រាជ្ញារមែងបណ្ដោះបណ្ដាលចំណេះរីឯមនុស្សខ្លៅវិញមិនអាចបណ្ដោះបណ្ដាលបានទេព្រះអម្ចាស់មិនសប្បហារតីនឹងយ៉ាញ់បូជារបស់មនុស្សអាក្រក់ឡើយតែព្រះអង្គទទួលពាក្យទូលអង្វររបស់មនុស្សទៀងត្រង់